ចាសួស្តីអូនចឹងអូនសួរថា free setup អត់ចឹងឧទាហរណ៍ថាអូនចង់ដូរ PC component មិនថា cache cooler ឬក៏កង្ហារ M2 ឬក៏ motherboard អីផ្សេងទេឲ្យតែអូនទិញអីវ៉ាន់ពីខាងបងគឺបង free setup ឲ្យហើយប៉ុន្តែឧទាហរណ៍ក្នុងករណីដែលអូនមានអីវ៉ាន់ខ្លួនឯងហើយចង់ឲ្យបងតម្លើងឲ្យអាហ្នឹងគឺបងឆាយសេវាផ្សេងចឹងណាហ្នឹងយើងនិយាយគ្នាតាមជាក់ស្ដែងតែបើអូនទិញអីវ៉ាន់ពីខាងបងគឺបង free setup ឲ្យតែ free setup នៅហាងបងតើអូនយកម៉ាស៊ីនមកបានបងដូរឲ្យបានចឹងណាឧទាហរណ៍ថាអូនចង់ទិញ cache អូនយកម៉ាស៊ីនមកគឺបងដូរខែឲ្យចង់ទិញ cooler យកម៉ាស៊ីនមកគឺបងដូរ cooler ឲ្យនៅហាងបងអត់មានទៅ set up នៅផ្ទះខ្លួនឯងទេសង្ឃឹមថាឆ្លើយនឹងសំណួរឯងអរគុណ